សួស្តីខ្ញុំឈ្មោះដានីជាអ្នកសម្របសម្រួលសេវាកម្មនៅមជ្ឈមណ្ឌលប្រចាំតំបន់ Sunny Town រដ្ឋ California ថ្ងៃនេះខ្ញុំចង់ពិភាក្សាអំពីលក្ខខណ្ឌតម្រូវទី7នៃបទបញ្ជាចុងក្រោយរបស់ XCBS ឯកជនភាពនៅផ្ទះលក្ខខណ្ឌតម្រូវបញ្ជាក់ថាអ្នកត្រូវតែមានសោដែលប្រើបាននៅលើទ្វាររបស់អ្នកនិងបញ្ជាក់ថាអ្នកសម្រេចចិត្តថានរណាអាចចេញចូលកន្លែងរស់នៅរបស់អ្នកបាននិងចូលបាននៅពេលណាតោះត្រឡប់ទៅ Sunny Oak ហើយមើលរបៀបដែលអណ្ដើកទឿកម្មវិធីទូរទស្សន៍បែបវិទ្យាសាស្ត្រនិងសូដាទំពាំងមួយជូរមួយកំប៉ុងបានជួយ Dexter រៀនអំពីសិទ្ធិរបស់គាត់ចំពោះឯកជនភាពដោយរបៀបណាអូខេទៅភពសៅរ៍បន្ទាប់មកភពផ្កាយ Dexter ហ៎ទីមើលថាខ្ញុំមានអីអូសុំទោស Dex ប៉ុន្តែថ្ងៃនេះ Baskin Robbins កំពុងបើកថ្នាក់រៀនឯកជនតាម Zoom អញចង់ចូលរៀនទេឯងប្រហែលជាត្រូវចូល Zoom ម្នាក់ឯងហើយខ្ញុំមានកម្រងហើយអូខេជួបគ្នានៅពេលក្រោយសម្លាញ់អូខេទៅភពសៅរ៍បន្ទាប់មកភពផ្កាយ Dexter ហ៎មកមើលអ្វីដែលខ្ញុំបានបង្រៀន Vex ណាឥឡូវនេះ Vex នឹងហក់រំលងវត្ថុរារាំងឲ្យឯងមើលគឺលោតរំលងអាហារមរណាខ្ញុំគិតថាវាត្រូវការហាត់បន្ថែមទៀតហើយខ្ញុំយល់ស្របបើឯងមិនប្រកាន់ទេខ្ញុំរៀបមើលកម្មវិធីទូរទស្សន៍អូខេទៅភពសៅរ៍បន្ទាប់មកនេះបានលើកខ្លាំងនឹងកន្ត្រាក់អារម្មណ៍តើឯងចូលចិត្តទេអីគេតើឯងចូលចិត្តបទចម្រៀងខ្ញុំទេហ្នឹងហើយខ្ញុំគិតថាវាល្អទេតា Nova ខ្ញុំត្រូវការជំនួយរបស់អ្នកអូមានរឿងអីហ្នឹងអ្វីដែលខ្ញុំចង់ធ្វើគឺមើលការបញ្ចាំងលើដំបូងនៃរដូវកាល Lentman ហើយពួកគេចេះតែបន្តចូលបន្ទប់ខ្ញុំអ្នកត្រូវតែជួយដោះស្រាយឲ្យផងទង្វើនោះមិនសមរម្យទេសម្លាញ់មិនឯងមិនចាក់សោទ្វារខ្ញុំអាចចាក់សោទ្វារបានដែរមែនប្រកាសហើយចាក់សោបានតាវាជាបន្ទប់របស់អ្នកមាននរណាគួរចូលក្នុងបន្ទប់អ្នកទេលុះត្រាតែអ្នកឲ្យចូលដោយក្នុងវគ្គទី3ដែរពេល Lentman បានសម្រេចចិត្តបិទផ្លូវពាណិជ្ជកម្មទៅកាន់ភព Pluto 7ដោយប្រើកណ្ដុង Laser Go Modern មែនមែនហើយបើអីចឹងអូខេមានដឹងអត់ចិត្តដល់មកខ្ញុំសម្រាប់ល្មមអញ្ចឹងមិនបានខ្ញុំមិនទៅពិនិត្យមើលថាតើសោអ្នកមានដំណើរការឬអត់តែម្ដងទៅនេះគឺអាចទទួលយកបានអូខេតោះសាកល្បងធ្វើមើលនរណាគេហ្នឹងគឺខ្ញុំ Lucas ហើយសម្រាប់ជាកំណត់ត្រាស្ថានភាពនេះគឺដូចពេលដែល Clifton ចង់ឈានពាន Deep Space Pod 9 ដូច្នេះ Lentman បានប្រើសោ Photon ដើម្បីបញ្ឈប់ពួកគេមិនឲ្យចូលពិតណាដូច្នេះជាមួយសោនេះខ្ញុំសម្រេចថាតើនរណាអាចចេញចូលបានមែនទេប្រកបណាស់អ្នកមានសិទ្ធិសម្រេចបានចង់ចូលក្នុងហើយមើល Lentman ចាក់បញ្ចាំងដំបងជាមួយខ្ញុំទេតើជាក្រុមមនុស្សទើពណ៌ខៀវនឹងមែនDexter បានមើលកម្មវិធីទូទាត់របស់គាត់និងរៀនសូត្រអំពីការកំណត់ព្រំដែននិងឯកជនភាពអ្នកមានសិទ្ធិឯកជនភាពវាជាផ្ទះរបស់អ្នកសូមចាំថាក្រុមរៀបចំផែនការរបស់អ្នកខិតខំផ្ដោតលើមនុស្សចំពោះរាល់កិច្ចការដែលពួកគេធ្វើហើយមនុស្សដែលនៅកណ្ដាលនោះគឺជារូបអ្នក